មាន3ចំណុចងាយៗក្នុងការបង្ការភាពចាស់មុនអាយុមនុស្សស្រីគ្រប់រូបសុទ្ធតែខ្លាចស្បែកចាស់ជានិច្ចព្រោះវាមើលទៅជ្រុងគួរឲ្យខ្លាចដូច្នេះយើងនឹងបង្ហាញពីរបៀបបង្ការភាពចាស់ដល់នារីគ្រប់រូបទី1អ្នកគួរតែធ្វើការម៉ាស្សាមុខឲ្យបានច្រើនព្រោះវាធ្វើឲ្យឈាមដើរបានស្រួលនោះអ្នកនឹងអាចមិនងាយចាស់អ្នកគួរតែម៉ាស្សាឲ្យបានយ៉ាងតិចក្នុងមួយអាទិត្យម្ដងទី2អ្នកគួរតែគេងឲ្យត្រូវម៉ោងទើបអាចការពារស្បែករបស់អ្នកបានដូចនេះអ្នកគួរតែគេងឲ្យបានមុនម៉ោង11អ្នកមិនគួរឲ្យហួសឡើយពីព្រោះបើហួសម៉ោង11ទោះបីជាអ្នកគេងយូរប៉ុណ្ណាក៏ស្បែកអ្នកត្រូវបំផ្លាញដែរចុងក្រោយទី3អ្នកគួរតែប្រើផលិតផលការពារស្បែកខ្លះគួបផ្សំនឹងវិធីទាំងពីរខាងលើទើបធ្វើឲ្យស្បែកអ្នកមិនងាយជ្រៀតជ្រួញ